នាំមកជូនដោយឈើរួយសាច់ដុំប្រើនីអូទីកាបាំបាទអរគុណប្រិមត្តនទូរទស្សនិកជនជាទីមេត្រីបាទយើងឆ្លងទៅកីឡាអន្តរជាតិបាទគឺតាក់ទងពិធីប្រគល់រង្វាន់បាទគឺជ័យលាភីទៅដល់កីឡាករកីឡាការិនីបាទតាត់ឆ្នាំឆ្នាំគ្រូបង្វឹកបាទគឺឆ្នាំប្រចាំឆ្នាំបានប្រកាសហើយបាទគឺការពីយប់មិញនេះនៅក្នុងនោះបាទឃើញថាខ្សែប្រយុទ្ធសញ្ជាតិប៉ូឡូញបាទគឺមកពីក្រុមបាយ័នម៉ានីកកីឡាកររ៉ូបឺតឡាវ៉ាន់ដូស្គីបាទគឺឈ្នះពានរង្វាន់ FIFA Best Man Player Award បាទគឺឆ្នាំ2000បាទគឺ21ខណៈពេលកីឡាករនីខ្សែបំរើក្រុមSC Barcelona ជនជាតិអេស្ប៉ាញ Alexa Polelas បាទគឺឈ្នះពានរង្វាន់ FIFA Best Woman Player Award ឆ្នាំ2000បាទគឺ21តែម្ដងបាទព្រោះថាឡាវ៉ាន់ដូស្គីនេះបាទគឺជាកីឡាករដែលសុទ្ធបានច្រើនបាទគឺបន្ទាប់ពីលោកហ្គិតមូលឺនៅក្នុងក្របខណ្ឌលីកាខ្ញុំបាទសូមរាយរាប់ត្រួសត្រាសខ្លីៗទៅបាទគឺផ្នែកបរោះបាទគឺឯកតជននេះគឺបានទៅលើរ៉ូបឺតឡាវ៉ាន់ដូស្គីនឹងហើយហើយនារីបានទៅលើអាឡិចសាបាទប៉ូលេឡាបាទគឺជម្រើសជាតិអេស្ប៉ាញផងនិងក្រុម FC បាសេឡូណាដឡាយគ្រូល្អបាទគឺបានផ្នែកបរោះគ្រូល្អផ្នែកបរោះបានទៅលើលោកថូម៉ាស់ថូឆែលគាត់ជួយឲ្យក្រុមបាទគឺឆាស៊ីបាទឈ្នះជើងឯកដូចជា Champion League ជាដើមចំណែកគ្រូនារីល្អបានទៅលើបាទគឺ Emma Bahayes បាទរបស់ឆាស៊ីព្រោះថាគាត់ជួយឲ្យឆាស៊ីបានឈានទៅវគ្គប្រាច់ព្រាត់ប៉ុន្តែចាញ់ក្រុមកីឡាករនីបាសេឡូណាដល់ឡែកបាទគឺអ្នកចាំទីល្អបានទៅលើកីឡាករសេនីហ្កាល់របស់ក្រុមបាទគឺឆាស៊ីដែរបាទ Edouard Mendy ហើយអ្នកចាំទីនារីបានទៅលើ Cristiani បាទគឺ Eller របស់ក្រុម Olympic Lyon ដែលជាក្រុមជម្រើសជាតិនៃប្រទេសឈីលីមួយទៀតបាទគឺ Best Man Special Award នឹងហើយពូដូនឹងហើយគាត់ទទួលបានពានរង្វាន់គេហៅថា Best Man Special Award បាទពាននេះដូចខ្ញុំទំជួបថ្មីដែរបាទគាត់ទទួលបានតាំងពីលេងឲ្យក្រុមជូវិនទើសមកមែនយូនៅប៉ូទុយហ្គាល់ហើយ Best Woman Special Award ដែរបាទនារីបានទៅលើ Christian Sinclair បាទដែលលេងឲ្យក្រុមផតថេនបាទជនជាតិកាណាដាដល់ឡាយពូកាសអវើតបាទពាននេះគេហៅថាអ្នកសុទ្ធបាទគឺអស្ចារ្យសុទ្ធក្បាច់អស្ចារ្យជាងគេបានទៅលើអេរិកបាទគឺឡាមេឡាបាទរបស់បាទគឺកីឡាកររបស់ស្ពឺបាទជនជាតិអាសង់ទីនដល់ឡាយហ្វេនអវើតបាទបានទៅលើបាទគឺអ្នកបាទគឺហ្វេនបាទគឺបានទៅលើដានដាម៉ាហើយនិងហ្វាំងឡង់ដល់ឡាយហ្វែរផ្លេអវើតបាទក៏បានទៅលើបាទក្រុមគ្រូពេទ្យបាទគឺដានម៉ាដែរដែលជួយបាទជួយគ្រីស្ទៀនអេរិកសិននោះដែរបាទហើយមានកីឡាករ11អ្នកល្អបាទអ្នកចាំទី11អ្នកល្អរបស់ពិភពលោកនៅលើផែនដីមានអ្នកចាំទីបាទចាអុនលូជីដូណារ៉ូម៉ាបាទគឺរបស់ក្រុមជម្រើសជាតិបាទគឺអ៊ីតាលីអីចឹងទៅបាទប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់ហ្នឹងគឺរ៉ូបឺតឡាវ៉ាន់ដូស្គីរបស់ប៉ូឡូញហ្នឹងហើយបាទគឺផ្នែកបរោះតែម្ដងអគុណប្រទេសអង់គ្លេសបានប្រកាសថាការប្រកួតកម្ដៅសាច់ដុំទៅរកជើងឯកពានរង្វាន់ពិភពលោកឆ្នាំ2022នៅប្រទេសកាតាបានប្រកាសហើយអង់គ្លេសត្រូវជួបជាមួយនៅប្រទេសស្វីសនៅថ្ងៃទី26ខែមីនាឆ្នាំ2022បាទគឺជាលើកដំបូងហើយបាទគឺបន្ទាប់ពីប្រទេសអង់គ្លេសយកឈ្នះសានម៉ារីណូ10-0នៅ World Cup វគ្គជម្រុះហើយប្រទេសស្វីសបាទគឺលោកបានឈានមកប្រកួតបាទគឺវគ្គប្រាច់ព្រាត់ដែរបាទទៅកាតាដែរបន្ទាប់ពីឈរលើប្រទេសអ៊ីតាលីដែលជាជើងឯកអឺរ៉ុបបាទនៅក្នុងការប្រកួតនេះតែម្ដងបាទអញ្ចឹងមានន័យថាអង់គ្លេសត្រូវជួបជាមួយនឹងប្រទេសស្វីសបាទនៅក្នុងការប្រកួតលក្ខណៈមិត្តភាពកម្ដៅសាច់ដុំដល់ឡាយក្រុមអេវើតនបាទកំពុងតែចង់តាក់ទងអតីតគ្រូដើមបាទគឺមកដឹកនាំជាថ្មីបាទលោករ៉ូបតូម៉ាទីណេសជនជាតិអេស្ប៉ាញវ័យ48ឆ្នាំបាទសុបិនទោះបាទលោកបាទគឺនឹងអាចក្លាយជាគ្រូបាទអេវើតនព្រោះថាលោករ៉ាហ្វាអែលបានតែឥឡូវដឹកនាំដោយអត់សូវល្អទេបាទយើងរងចាំទៀតមើលហើយលោកបាទគឺម៉ាទីណេសនេះបាទធ្លាប់ដឹកនាំក្រុមអេវើតនដែរពីចន្លោះឆ្នាំ2013ដល់2016ហើយលោកខ្លាយទៅដឹកនាំក្រុមជម្រើសជាតិបាសិចបាទខែសីហា2016ទទួលបានចំណាត់ថ្នាក់ទី3បាទទាត់ពិភពលោកឆ្នាំ2018នៅប្រទេសរុស្ស៊ីយើងឆ្លងទៅព័ត៌មានមួយទៀតបាទគ្រីស្ទៀនអេរិកសិនឥឡូវនេះបាទត្រូវបានក្រុមមួយនៅក្នុងក្របខ័ណ្ឌព្រីមលីកបាទគឺចង់យកមកលេងក្នុងរយៈពេល6ខែបាទនៅក្នុងនោះបាទគឺក្រុមបាទគឺ Berenford បាទគឺគាត់ចង់ជួរយៈពេលបាទគឺ6ខែព្រោះថាកីឡាកររូបនេះនៅអ៊ីតាលីលេងអត់បានទៀតទេព្រោះមានច្បាប់មួយបានគាត់សម្គាល់ថា
ប្រសិនបើមានបញ្ហាបេះដូងហើយគឺមិនអាចប្រកបអាជីពបាល់ទេប៉ុន្តែនៅអង់គ្លេសអាចទទួលបានប្រិមិត្តចាំទេគឺកីឡាករកានូសញ្ជាតិនីស៊ីរីយ៉ាដែលធ្វើការវគ្គកាត់សន្ទះបេះដូង បាទគឺគាត់លេងឲ្យក្រុមអ៊ីនទើមីឡានដែរកាលពីសម័យនោះហើយគាត់អាចមកប្រកបអាជីពជាមួយនឹងអាសេណលបានឥឡូវនេះបាទគឺកីឡាករគ្រីស្ទៀនអេរីកសិននេះគឺអាចបន្តបាទគឺមកកាន់ប្រទេសអង់គ្លេសដែរបាទជាមួយនឹងក្រុមបេរីហ្វតយើងរងចាំតាមដានជាបន្តទៀតណាសូមសេចក្ដីជូនដល់ឡៃលទ្ធផលខ្លីៗតាក់ទងនឹងបាល់ទាត់ពានរង្វាន់ FIFA Africa បាទគឺដូចមិនសូវក៏ក្រៅអីសោះបាទគឺពានអាហ្វ្រិកបើពួកអឺរ៉ុបនឹង World Cup គឺគេចូលចិត្
កស្មើ1ទល់នឹង1កាមេរូនប្រកួត3ដងមិនចាញ់សោះបាទក្នុងនាមម្ចាស់ផ្ទះនៅក្នុងពូល A បាទគឺមាន7ពិន្ទុបាទឈ្នះ2ដងស្មើ1ដងដល់ឡាយនៅក្នុងពូល A ជាមួយគ្នាដែរបាទមួយប្រកួតទៀតបាទគឺ Burkina Faso បាទគឺស្មើជាមួយនឹង Ethiopia បាទគឺ1ទល់នឹង1ហើយ Burkina Faso បាទមាន4ពិន្ទុក្នុងការប្រកួត3ដងចាញ់1ស្មើ1និងឈ្នះ1ចំណែក Ethiopia បាទគឺប្រកួត3ដងចាញ់2ដងបាទគឺស្មើ1ដងមានតែ1ពិន្ទុទេមួយទៀតបាទក្រុម Defend Champion Azuri ជើងឯកចាស់នឹងជាជើងឯកបាទគឺពីសម័យធ្លាក់ចេញឈឺក្បាលមែនតើនេះ Riyad Mahrez បាទ Mahrez បាទកីឡាកររបស់ Manchester City បន្ទាប់ពីចាញ់ប្រទេស Guinea បាទគឺ1-0ទៀតដោយណាត់ចុងក្រោយនៅក្នុងពូល S សោកស្ដាយមែនតើដល់ឡាយមួយប្រកួតទៀតបាទតុយនីស៊ីបាទគឺតុយនីស៊ីបានយកឈ្នះបាទគឺប្រទេស Mauritania នៅក្នុងលទ្ធផលបាទគឺ4-0នៅក្នុងពូល S តែម្ដងដល់ឡាយលទ្ធផលនៅក្នុងក្របខ័ណ្ឌ Serie A បាទរបស់ប្រទេសអ៊ីតាលីបាទគឺក្រុម AC Milan អតីតជើងឯកបាទគឺ Serie A 18សម័យចាញ់ក្រុមចំណាត់ថ្នាក់ទាបបាទគឺ Spezia បាទគឺ 2-1 កីឡាករ Emmanuel បាទគឺ Gyasi បាទសុទ្ធមួយគ្រាប់នៅនាទី 90+6 វាជួយឲ្យក្រុមបាទគឺ Spezia ទទួលបាន3ពិន្ទុឈរនៅលេខ16មាន19ពិន្ទុ AC Milan មាន48ពិន្ទុហើយប្រកួតលើ Inter Milan បាទគឺមួយប្រកួតហើយ Inter Milan មាន49ពិន្ទុនៅក្នុងក្របខ័ណ្ឌ Serie A ដឡាយ Diego Costa បានផ្ញើសារលាទស្សនិកជនរបស់ខ្លួននៅប្រេស៊ីលហើយនេះកីឡាកររូបនេះបាទគឺលាអ្នកគ្រប់គ្រង Atletico Mineiro បន្ទាប់ពីលេងបាន5ខែហើយជួយឲ្យក្រុមបាទឈ្នះជើងឯកពីកម្មវិធីនៅទីនោះអាចមកកាន់បាទគឺទីក្រុងឡុងជាមួយនឹងលោក Miguel Arteta ជំនួសតំណែងកីឡាករ Fiere Emerick Aubameyang បាទអតីតកីឡាករ Chelsea រូបនេះយើងតាមដានទៀតថាតើមកដល់ប្រទេសអង់គ្លេសជាលើកទី2ឬយ៉ាងណាព្រោះថាគេលេងនៅក្នុងក្រុម Chelsea ហ្នឹងបាន120ប្រកួតហើយសុទ្ធបាន59គ្រាប់ដែរកាលពីសម័យនោះដល់ឡាយបាទទស្សនិកជនប្រិមិត្តបាល់ទាត់នៅក្នុងក្របខ័ណ្ឌ Premier League ជាលីកមានជាងគេជាលីកបាទគឺរកចំណូលបានច្រើនជាងគេបាទគឺគិតត្រឹមពេលនេះរយៈពេល10ឆ្នាំចុងក្រោយនេះបាទគឺមានតែបាទក្របខ័ណ្ឌ La Liga ទេដែលមានប្រៀបជាងគេនៅក្នុងលីកចំនួន5ឥឡូវនេះអង់គ្លេសបានឈរបាទគឺនៅពីលើបាទ La Liga, Bundesliga, Serie A, Ligue 1របស់ប្រទេសបារាំងហើយក្នុងនោះគេបានកត់សម្គាល់ថានៅក្នុងក្របខ័ណ្ឌ English Premier League បាទគឺមានអ្នក viewer តាមដានទស្សនាហ្នឹងប្រមាណជា3កដកសញ្ញា2 billion អ្នកច្រើនមែនតើហើយក្នុងនោះគ្រាន់តែអ្នកទេសចរអ្នកទៅទស្សនាការប្រកួតក្នុងរដូវកាល2019-2020ទោះបីមានជំងឺ Covid យ៉ាងណាក៏ដោយក៏មានរហូតដល់ទៅ500,000អ្នកពោល500,000អ្នកហើយក្នុងនោះបាទគឺរកចំណូលធ្វើឲ្យសេដ្ឋកិច្ចភ្លឺថ្លាសម្រាប់អង់គ្លេសបាទគឺ7កដកសញ្ញា6 billion pound បាទទោះបីបាទគឺមានជំងឺ Covid យ៉ាងណាក៏ដោយហើយក្នុងនោះគេបានកត់សម្គាល់ទៀតថាពានរង្វាន់ FIFA អឺរ៉ុបឆ្នាំ2020កន្លងមកគ្រាន់តែកីឡាករជម្រើសជាតិចេញពីក្របខ័ណ្ឌ Premier League មានរហូតដល់ទៅ117នាក់ឯណោះបាទគឺច្រើនមែនទែនបើប្រៀបធៀបនៅក្នុងក្របខ័ណ្ឌ Bundesliga គឺមានមកចំនួន91នាក់ទេនៅក្នុងអង់គ្លេសមានកីឡាករជាប់ក្រុមជម្រើសជាតិរហូតដល់ទៅ117នាក់ទៅធ្វើការប្រកួតប្រជែងអញ្ចឹងមានការចាប់អារម្មណ៍ខ្លាំងហើយក្នុងនោះគេបានកត់សម្គាល់ទៀតថាប្រាក់ចំណូលរបស់ក្លឹបមួយបាទនៅ Premier League បាទគឺមានចំនួនប្រមាណជា143កដកសញ្ញា2បាទគឺលានបាទគឺផោនបាទគឺឡើងដល់បាទគឺ 53% La Liga មាន66លានជាង Bundesliga 60លាន Serie A 54និង Ligue 1មាន31ទេគិតជាមធ្យមអញ្ចឹងក្នុងចំណោមលីកកំពូលទាំង5របស់អឺរ៉ុបហ្នឹងគឺ Premier League បាទគឺបានឈរនៅពីលើ La Liga របស់ប្រទេសអេស្ប៉ាញហើយអរគុណចុងក្រោយមួយទៀតចុះបាទតាក់ទងនៅ Novak Djokovic អត់បានទៅការពារតំណែងជើងឯកបាទគឺ Australian Open រត់មកស្រុកកំណើតឥឡូវនេះ
ៅក្នុងកម្មវិធី Roland Garros ឬក៏ Frank Open ណាដែលត្រូវចាប់ផ្ដើមបាទគឺនៅឆ្នាំ2022នៅពាក់កណ្ដាលឆ្នាំនេះគេបានចែងនិងប្រកាសឲ្យថាកីឡាករដែលគ្មានវ៉ាក់សាំងបាទអត់បានចាក់វ៉ាក់សាំងណាមិនបាច់ទៅលេងទេគេអត់ទទួលទេបារាំងអត់ទទួលទេអត់មានស្មុគស្មាញទៀតទេអត់ទទួលទេអញ្ចឹងបាទមិនបាច់ទៅទៀតទេដោយណូវ៉ាក់ជូកូវីកអីចឹងមានបញ្ហាច្រើនណាបាទអញ្ចឹងអត់ទៅទៀតទេអញ្ចឹងប្រកាសហើយហើយប្រកាសមុនហើយហើយនៅកម្មវិធីបាទគឺ Grand Slam ដ៏ធំបាទគឺ Roland Garros ឬក៏ Frank Open នេះបើសិនបើអត្តពលិកកីឡាករកាឡាការនីណាមិនចាក់វ៉ាក់សាំងគឺបាទមិនឲ្យចូលទេរតនាមានដឹងរឿងនឹងខ្លះទេបាទយកដូចតាក់តងនឹងការចាក់វ៉ាក់សាំងកីឡាករល្បីល្បីដូចជាតារាបាល់បោះអីវិងអីគាត់មិនសូវចាក់ប្រហែលច្រើនណាគាត់អត់ចាក់ហ្មងគាត់យល់ថាធម្មជាតិបង្កើតមកគាត់អញ្ចឹងបើសិនបើឈឺគាត់ព្យាបាលអីទៅមិនបាច់អីអីចឹងគាត់នឹកចឹងចាឥឡូវនេះប្រមហើយប្រមហើយប្រមថាវាឆ្លងខ្លាំងវាស្លាប់ខ្លាំងនៅអាមេរិកខ្លាំងចាស្លាប់អរគុណច្រើនបាទបាទសូមអរគុណមកពីកម្មវិធីរបស់យើងនៅក្នុងវគ្គនេះសូមអរគុណដល់នីអូទីកាបាំឈឺចុករួយខ្លួនខ្លោះសូមប្រើនីអូទីកាបាំនិងអរគុណដល់ខានាសូនខានាសូនអស់កង្វល់បញ្ហាស្បែកហើយវគ្គក្រោយទូរទស្សន៍អ្នកជំនាញនឹងបានតាមដាននៅព័ត៌មានសិល្បៈកំសាន្តទៅពេលនេះកម្មវិធីរបស់យើងសូមពេលសម្រាប់បន្តិចសិន